ចាសនាងកញ្ញាជាទីមេត្រីជំវិញបញ្ហានេះដែរលោកអបនិយោជរដ្ឋមន្ត្រីសសុខាបានលើកឡើងថាថ្មីថ្មីនេះមានជនមួយចំនួនតូចដែលកំពុងជ្រុលខ្លួនពន់ពងបំផ្លាញជាតិឯងនិងព្យាយាមបង្កើតព័ត៌មានក្លែងក្លាយជាបន្តបន្ទាប់ដើម្បីឈានទៅសម្រេចផែនការផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់យោងតាមរយៈសារបញ្ជាក់ជូនជនរួមជាតិនៅយប់ថ្ងៃទី15ខែសីហាឆ្នាំ2024នេះលោកអបនិយោជរដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានគូសបញ្ជាក់ថាថ្មីថ្មីនេះមានជនមួយចំនួនតូចដែលកំពុងជ្រុលខ្លួនប៉ុនប៉ងបំផ្លាញជាតិឯងបានព្យាយាមបង្កើតព័ត៌មានក្លែងក្លាយជាបន្តបន្ទាប់ដើម្បីឈានទៅសម្រេចផែនការផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដោយក្នុងនោះក៏មានអ្នកយកសារសម្លេងខ្ញុំទៅបំលែងនិងផ្សព្វផ្សាយខុសពីការពិតថាខ្ញុំជាអ្នកគាំទ្រទង្វើប្រឆាំងពីច្បាប់របស់ពួកគេលោកអបនិយោជរដ្ឋមន្ត្រីបន្តថានេះជាអំពើទុច្ចរិតថ្មីមួយទៀតដែលពួកគេបន្តប្រព្រឹត្តដោយមិនអៀនខ្មាស់និងដោយគ្មានគិតពីសេចក្តីសុខរបស់ប្រជាជនជាង17លានអ្នកនៅមាតុប្រទេសទន្ទឹមនឹងចរន្តចោលព័ត៌មានក្លែងក្លាយដោយបានបញ្ជាក់មកនេះលោកអបនិយោជរដ្ឋមន្ត្រីសូមផ្ញើសារដាស់តឿនទៅកាន់ជនរួមជាតិមួយចំនួនតូចដែលកំពុងងប់ជ្រុលខ្លួនលុះដោយមនោគមវិជ្ជាបំផ្លាញជាតិសូមមានការភ្ញាក់រលឹកនិងដកខ្លួនចេញជាបន្ទាន់ពីក្រុមអគតិមួយក្តាប់តូចដែលកំពុងអុចអាលបងប្អូនពីក្រៅប្រទេសដែលទីបំផុតគឺបងប្អូនទៅវិញទេដែលជាអ្នកប្រឈមនឹងចំណាត់ការច្បាប់ប្រសិនបើជ្រុលខ្លួនប្រព្រឹត្តតាមការបំពងសម្លេងរបស់ជនទាំងនោះលោកអបនិយោជរដ្ឋមន្ត្រីបញ្ជាក់ថាថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលមន្ត្រីនគរបាលជាតិនិងមន្ត្រីពន្ធនាគារនៃក្រសួងមហាផ្ទៃរួមទាំងរូបខ្ញុំក្នុងនាមជាសេនាធិការរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអធិបតីហ៊ុនម៉ាណែតជាប្រមុខគឺពួកយើងប្រឆាំងដាច់ខាតរាល់ការប៉ុនប៉ងណាមួយដើម្បីបំផ្លាញសុខសន្តិភាពលោកអបនិយោជរដ្ឋមន្ត្រីបន្តថាយើងគ្មានជំរើសអ្វីក្រៅពីការអនុវត្តច្បាប់ដោយស្រាវជ្រាវចាប់ខ្លួននិងបញ្ជូនរាល់ជនល្មើសទៅកាន់ស្ថាប័នតុលាការដើម្បីទទួលខុសត្រូវចំពោះមុខច្បាប់នោះឡើយ។